ដំណើរកំសាន្តលើកនេះនឹងគឺថាជិះយន្តហោះបងប្អូនគ្រាន់តែមើលកៅអីក៏ដឹងដែរថាខ្ញុំជិះកៅអីនៅលេខទីប្រមាណចាកន្ទុយយន្តហោះខ្វះតែ4កៅអីទៀតទៅគឺបិទគូតយន្តហោះតែម្ដងបងប្អូនចាគេចេញទៅអស់រលីងនៅសល់តែខ្ញុំឯងបងប្អូនវិញដែរនិយាយចឹងសបាយដែរតើបងប្អូនជិះចាំកន្ទុយយន្តហោះបងប្អូនណាធ្លាប់ជិះចាំកន្ទុយយន្តហោះខមមិនខ្ញុំតិចមើលព្រោះអីយើងជិះចាំកន្ទុយយន្តហោះចឹងបងប្អូនយកអាពីក្រោយគេទៅសបាយដែរតើដល់ពេលចឹងណានេះដំណើរកំសាន្តរបស់ខ្ញុំនឹងឡើងពីយន្តហោះមួយចុះតទៅយន្តហោះមួយទៀតចាឡើងចុះយកឡើងប្រមាណតំណរនោះចាការវិលត្រឡប់មកវិញនឹងតរំតែមកដល់មាតុភូមិវិញនឹងគឺថាចុះឡើងចាហើយមានបងប្អូនគាត់សួរខ្ញុំថាតែអាសៀវមីអាអូនឯងជិះយន្តហោះចឹងពលយន្តហោះអត់ចឹងណាបងប្អូនចឹងហើយថ្ងៃនេះខ្ញុំក៏ធ្វើវីដេអូចែករំលែកប្រាប់បងប្អូនទាំងអស់គ្នាពួកអីខ្ញុំនេះធម្មតាខ្ញុំជិះឡានខ្ញុំពលឡានណាបងប្អូនប៉ុន្តែដល់ទៅពេលចម្លែកអីខ្ញុំមិនគួរឲ្យជឿខ្លួនឯងដែរតែដល់ពេលខ្ញុំជិះយន្តហោះខ្ញុំអត់ពលឡានទេណាអើខ្ញុំអត់ពលយន្តហោះទេបងប្អូនខ្ញុំអត់ពលទេមិនត្រឹមតែអត់ពលឲ្យសប្បាយទៀតអ្នកខ្លះគាត់ជិះឡានគាត់អត់ពលឡានទេចាតែដល់ពេលគាត់មកជិះយន្តហោះគាត់មកពលយន្តហោះមានអញ្ចឹងណាបងប្អូនសម្រាប់ខ្ញុំជិះយន្តហោះអ្វីដែលខ្ញុំពិបាកហ្នឹងគឺខ្ញុំអត់ចេះញ៉ាំមកហូបនៅលើយន្តហោះអត់ចេះញ៉ាំទេបងប្អូនអាកាលខ្ញុំមកពីស្រុកខ្មែរជិះយន្តហោះមកអាមេរិកខ្ញុំអត់ចេះញ៉ាំសោះបងប្អូនអើយចានិយាយពីប្រវត្តិកាលខ្ញុំមកដំបូងគឺអត់ចេះញ៉ាំទេហូបនៅលើយន្តហោះដល់ចឹងហើយខ្ញុំកើតខ្យល់ចាមកដល់អាមេរិកនេះឈឺតែម្ដងចូលយើងជិះយន្តហោះពីខ្មែរមកដល់អាមេរិកតម្រាំមកដល់យូរម៉ោងបងប្អូនជាង20ម៉ោងចាគ្រាន់តែយើងចុះពីងើឡើងពីភ្នំពេញមកដល់តៃប៉េសម្រាប់ពីតៃប៉េ6ម៉ោងហើយបានយើងតពីតៃប៉េហ្នឹងបានឡើងយន្តហោះមកសហរដ្ឋអាមេរិកនេះចាជិះមកអាមេរិកនេះគឺយូរហើយមកគេឲ្យមកគេច្រើនពេលដែរចាច្រើនដងដែរប៉ុន្តែខ្ញុំអត់ចេះញ៉ាំមកហូបគេនឹងទេនៅលើយន្តហោះតែយើងខ្ញុំកើតខ្យល់អ្នកខ្លះខ្ញុំសរសើរដែរអត់ដែលបាននេះចង់និយាយថាគឺថាយើងខ្មែរអញ្ចឹងណាបងប្អូនយើងធ្លាប់តែញ៉ាំមកហូបខ្មែរយើងឯងគាត់មកញ៉ាំមកហូបអាគៀងគាត់ចេះចាគាត់អាចញ៉ាំបានខ្លះខ្លះគាត់ថាគាត់ឃ្លានគាត់ញ៉ាំបានខ្លះរីឯខ្ញុំវិញអត់តែម្ដងចាញ់ក្លិនចាញ់អីអញ្ចឹងណាបងប្អូនអត់យល់ខ្លួនឯងដែរដល់ពេលអញ្ចឹងទៅមកដល់អាមេរិកខ្ញុំឈឺរហូតមកដល់ខ្ញុំឥឡូវហ្នឹងបងប្អូនហ្នឹងមែនខ្ញុំនៅអាមេរិកជិត10ឆ្នាំហើយក៏ខ្ញុំនៅតែអត់ចូលចិត្តញ៉ៃអត់ចូលចិត្តអត់សូវចេះអាមកហូបនៅលើយន្តហោះនឹងដែរបងប្អូនយើងពិបាកញ៉ាំមែនទែនដល់ពេលយើងអត់ចូលចិត្តរបស់ញ៉ាំនៅលើយន្តហោះអញ្ចឹងអត់អាយទេបងប្អូនពួកអីយើងអាចពេលដែលយើងចុះឡើងនៅក្នុង airport ហ្នឹងយើងអាចទិញមកហូបចំណីដូចថារបស់ដែលយើងអាចញ៉ាំបានចូលចិត្តយើងទិញយកមកឡើងយន្តហោះបានគេអនុញ្ញាតឲ្យទិញបានអញ្ចឹងណាបងប្អូនយើងយកមកដាក់ញ៉ាំបានចាស់គាត់ណថាបើមកហូបនៅយន្តហោះគេអ្នកខ្លះគេក៏អាចញ៉ាំបានអញ្ចឹងតែខ្ញុំអត់ចូលចិត្តទេបងប្អូនចាអត់ចូលចិត្តអញ្ចឹងវារៀងពិបាកដែរបងប្អូនទាំងអស់គ្នាដឹងមកទេពេលដែលជិះយន្តហោះអញ្ចឹងធម្មតានៅក្នុងយន្តហោះក៏មានទឹកក្រូចនិយាយទៅទឹកផ្សេងផ្សេងឲ្យយើងញ៉ាំច្រើនណាចាទឹកភេសជ្ជៈគេរុញណាស់តែយើងញ៉ាំអញ្ចឹងខ្ញុំប្រាប់បងប្អូនតិចពេលដែលជិះយន្តហោះលើកដំបូងក៏ដោយលើកទីប្រមាណក៏ដោយបងប្អូនប្រយ័ត្នបន្តិចអារឿងគេដាក់ទឹកក្រូចទឹក
ភេសជ្ជៈនឹងឲ្យញ៉ាំប្រយ័ត្នប្រយែងព្រោះអីធម្មតាយើងជិះយន្តហោះអញ្ចឹងណាបងប្អូនខ្លាចឈឺពោះខ្លាចអីដែរចាកុំឲ្យតែឆ្ងាញ់ឆ្ងាញ់ទៅលើយន្តហោះហាទឹកគេឲ្យយើងញ៉ាំហ្វ្រីនៅលើយន្តហោះហ្នឹងលេងពួយមកដោះអត់ដៃអីអត់បានណាបងប្អូនខ្លាចឈឺពោះអញ្ចឹងខ្ញុំប្រាប់បងប្អូនព្រោះអីនៅហ្នឹងដូចខ្ញុំអញ្ចឹងធម្មតានៅក្នុងហ្នឹងមានទឹកក្តៅចាកាលគេមានកាហ្វេមានអីអ្នកចេះញ៉ាំកាហ្វេក៏កាហ្វេខ្ញុំញ៉ាំតែទឹកក្តៅឯងបងប្អូនទឹកអីផ្សេងផ្សេងក្រៅពីនឹងខ្ញុំអត់សូវញ៉ាំអីព្រោះយើងខ្លាចឈឺពោះអញ្ចឹងណានៅលើយន្តហោះវាអត់មែនជាការស្រួលទេធម្មតាទេនៅក្នុងយន្តហោះមានមនុស្សរាប់រយអ្នកឯណោះរីឯបន្ទប់ទឹកគេមានតែ2ឲ្យទេតែបងប្អូនមានបញ្ហាឈឺពោះឈឺអីមែនស្រួលទេណាបងប្អូនចាចាដល់អញ្ចឹងហើយយើងត្រូវដាក់ថ្នាំដាក់អីតាមកាបូបទៀតយើងដាក់ខ្លួនឯងពេលយើងមានបញ្ហាអីចឹងយើងមិនបាច់រោគេចឹងណាបងប្អូនសូម្បីតែថង់អីហ្នឹងក៏យើងត្រូវដាក់នឹងកាបូបសគួរទៅខ្លួនឯងដែរពេលយើងពុលយន្តហោះពុលអីចឹងណាបងប្អូនចាចឹងទៅងាយស្រួលចាងាកមកដល់ក្នុងវីដេអូដែលខ្ញុំបង្ហាញបងប្អូននេះហ្នឹងគឺខ្ញុំចុះពីលើយន្តហោះចូលមកជីរទេះភ្លើងហើយបងប្អូននេះឃើញទេហើយវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ដែរយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតណាសូមអរគុណជម្រាបលាបាយបាយ